អាញាធោសនារក្រមហ៊ុន TikTok ទប់ស្កាត់ការបង្ហោះវីដេអូថតនៅប្រាសាទអង្គរវត្តដែលកំពុងបង្កផលប៉ះពាល់ដល់វប្បធម៌និងបេតិកភណ្ឌកម្ពុជាព្រឹត្តិទសារនិកជនអាញាធោជាតិអប្សរាកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2023បានជួនដំណឹងពាកព័ន្ធនឹងការចែករំលែកវីដេអូកាត់តនៅប្រាសាទអង្គរវត្តបង្ហោះក្នុងបណ្ដាញសង្គមធ្វើឲ្យប៉ះពាល់ដល់វប្បធម៌និងបេតិកភណ្ឌដ៏ផុងរបស់កម្ពុជា ក្នុងនោះអញ្ញាធោក៏បានស្នើដល់ក្រុមហ៊ុន TikTok ទប់ស្កាត់ការបង្ហោះចៃចៃវីដេអូដែលមានភាពអវិជ្ជមាននេះកាត់ឡើងក្នុងតំបន់រមណីយដ្ឋានអង្គរផងដែរការចែងសេចក្តីជូនដំណឹងរបស់អញ្ញាធោកម្ពុជាធ្វើឡើងបន្ទាប់ពីពេលថ្មីថ្មីនេះមហាជនជាច្រើនបានផ្ទុះប្រតិកម្មជាខ្លាំងលើคลิปវីដេអូមួយដែលផុសចៃចៃតាមបណ្ដាញសង្គម TikTok និង Facebook ដែលមានភញូទិសដៅជាស្រ្តីមួយរូប បានចូលមកលេងក្នុងតំបន់អង្គររួចធ្វើការថតរូបភាពវីដេអូយកទៅកាត់តអមដោយភ្លេងនិងរូបភាពបញ្ចលផ្សេងផ្សេងដែលធ្វើឲ្យប៉ះពាល់ដល់វប្បធម៌និងបេតិកភណ្ឌដ៏ផុយផង់របស់កម្ពុជាជាខ្លាំងទន្ទឹមនឹងនោះមហាជនក៏បានស្នើដល់អាជ្ញាធរពាណិ៍មានចំណាត់ការចំពោះអ្នកប្រព្រឹត្តផងដែរយ៉ាងណាមិញចុំវិញរឿងរ៉ាវនៃការចូលថតរូបភាពក៏ដូចជាវីដេអូមិនល្អទាំងនោះអាជ្ញាធរជាតិអប្សរាបញ្ជាក់ប្រាប់សាធារណជនថា កាលពីថ្ងៃទី23ខែតុលាឆ្នាំ2023ក្រមភ្នាក់ងារទេសចររបស់អាជ្ញាធរជាតិអប្សរាបានហាមឃាត់អ្នកទេសចរបរទេសមួយចំនួនដែលមានបំងថោតសំលៀកបំពាក់ច្នៃប្រឌិតជាមួយនឹងសំភារៈមួយចំនួនបន្ទាប់ពីហាមមិនអោយប្រព្រឹត្តសំភារៈមួយចំនួនមកភ្នាក់ងារទេសចរក៏បានពីនិត នឹងបានស្នើសុំឲ្យលុបចោលរូបភាពមួយចំនួនផ្សេងផ្សេងទៀតដែលមានលក្ខណៈមិនសមស្របប៉ុន្តែសមាជិកនៅក្នុងក្រុមនោះបានប្រើប្រាស់ទូរស័ព្ទដៃជាឧបករណ៍ថតអាចនឹងធ្វើការលាក់កំបាំងពីអាជ្ញាធរហើយប្រើប្រាស់រូបភាពមួយចំនួនទាំងក្នុងនឹងក្រៅប្រស័តកាត់តោបញ្ចូលគ្នាទាំងសម្លេងនិងរូបភាពផ្សេងផ្សេងដើម្បីផ្សព្វផ្សាយក្នុងគោលបំពេញមិនល្អ អញ្ញាធរជាតិអប្សរាបានសង្កត់ធ្ងន់ថាដោយសកម្មភាពជាវីដេអូឃ្លីបមានលក្ខណៈញុះញង់ក្នុងសង្គមអញ្ញាធរជាតិអប្សរាបានស្នើឲ្យក្រមហ៊ុនបណ្ដាញសង្គម TikTok ទប់ស្កាត់ការបង្ហោះវីដេអូឃ្លីបក៏ដោយជាសំណុំពោដល់សាធារណជនទាំងអស់សូមមេត្តាកុំចូលរួមចែករំលែកបន្តពីព្រោះជាការគ្រប់គ្រងនៅការញុះញង់ដល់សកម្មភាពអវិជ្ជមានទាំងនោះជាមួយគ្នានេះ អញ្ញ He ាធទិដ្ឋអប្សរាសូមអភ័យទោចំពោះការខ្វះខាតមួយចំនួនដែលកើតមានឡើងជាយថាហេតុហើយបដិញ្ញានិងពង្រឹងកិច្ចការងារក្នុងការថែរក្សានូវរូបភាព DW នៃរដ្ឋាភិបាលអង្គការបន្តើមទីន ជាប្រ빗ទូរទស្សនិកជនជាមួយគ្នានេះនោះអាញាធូក៏បានថ្លែងអំណរអគុណដល់ស្មោះស្ម័គ្រចំពោះស្មារតីចូលរួមរបស់សាធារណមតិទាំងអស់ដែលបានរួមចំណាយជួយទប់ស្កាត់នៅករណីអវិជ្ជមាននេះនេះដែលកើតមានឡើងក្នុងតំបន់រមណីយដ្ឋានអង្គរដែលជាកិច្ចជួយពង្រឹងនៅតំប្លៃនៃមរតកវប្បធម៌ដែលជាឌួងប្រលឹងរបស់ចិន